សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំដូចទៀតហើយថ្ងៃនេះខ្ញុំលើកយករឿងមួយដែលមានចំណងជើងថា The Witches តែបើយើងនិយាយឲ្យងាយយល់ទៅខ្ញុំដាក់ចំណងជើងនឹងថាមេធ្មប់ហានិភ័យបាទដោយសារតែគាត់នឹងផ្ដល់ហានិភ័យដល់ក្មេងៗជាច្រើនហើយនៅក្នុងរឿងនឹងមាន Mr. Bean ទីអ្នកទាំងអស់គ្នាប៉ុន្តែគាត់មិនមានឈ្មោះ Mr. Bean ទេគាត់មានឈ្មោះថា Mr. Stranger ដូច្នេះកុំឲ្យវែងឆ្ងាយយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងប៉ុន្តែខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងបើមិនចុច Subscribe ទេហីហីហានិភ័យរឿងរបស់យើងចាប់ផ្ដើមឡើងដំបូងដោយបង្ហាញឲ្យឃើញទឹកដីប្រទេសណ័រវេសគឺថាមានក្មេងប្រុសម្នាក់ដែលគាត់មានឈ្មោះថាលូកដែលកំពុងតែស្នាក់កំសាន្តនៅតំបន់នេះឥឡូវនេះយាយរបស់លូកដែលមានឈ្មោះថាហែលហ្កាកំពុងតែនិយាយរឿងរ៉ាវទាក់ទងនឹងមេធ្មប់ប្រាប់ដល់លូកដោយគាត់បាននិយាយថាតាមពិតទៅមេធ្មប់នឹងគឺមាននៅទូទាំងពិភពលោកទាំងអស់និយាយរួមរាល់ប្រទេសនីមួយៗនឹងគឺមានមេធ្មប់មួយមួយជានិច្ចសម្រាប់គ្រប់គ្រងប្រទេសមួយនឹងចឹងប៉ុន្តែមានមេធ្មប់មួយគឺជាមេធ្មប់ធំជាងគេដែលត្រូវបានគេស្គាល់ថា Grand High Witch អញ្ចឹងម្នាក់នឹងគឺជាស្ដេចមេធ្មប់ទូទាំងពិភពលោកតែម្ដងបន្ទាប់មកលោកយាយ Helga គាត់ក៏បានបន្តនៅលក្ខណៈសម្បត្តិផ្សេងៗទៀតតទៅនឹងមេធ្មប់គ្រប់មេធ្មប់ទាំងអស់គឺជាមនុស្សស្រីបាទអ្នកទាំងអស់គ្នាកុំច្រឡំថាមនុស្សប្រុសគឺជាមេធ្មប់ដែរអត់មានទេនៅក្នុងរឿងនេះគឺថាមេធ្មប់ទាំងអស់ជាមនុស្សស្រីក្បាលរបស់មេធ្មប់ទាំងអស់គឺគ្មានសក់នោះទេហើយមានលក្ខណៈពងបែកផ្ទុះផ្ទុះគួរឲ្យខ្ពើមណាស់ពួកគេនឹងតែងតែពាក់សក់ដើម្បីបិទបាំងនៅស្នាមពងដ៏គួរឲ្យខ្ពើមទាំងអស់នោះរីឯក្រចករបស់ពួកគេវិញគឺមិនមែនជាក្រចកទេវាជាប្រភេទក្រញ៉ាំដូច្នេះហើយបានជាពួកគេនឹងចូលចិត្តពាក់ស្រោមដៃដើម្បីបិទបាំងក្រញ៉ាំទាំងអស់នោះរីឯប្រអប់ជើងរបស់ពួកគេវិញគឺគ្មានម្រាមនោះទេអញ្ចឹងជើងរបស់ពួកគេគឺមានលក្ខណៈជាប្រអប់ដូច្នេះពួកគេមិនដែលពាក់ស្បែកជើងកែងស្អាតស្អាតបានឡើយពួកគេតែងតែពាក់ស្បែកជើងលក្ខណៈក្រុមជើងរបស់ពួកគេនឹងឲ្យចិត្តចំណុចដែលងាយស្រួលកត់សម្គាល់បំផុតតាក់ទងនឹងធ្មប់នោះគឺគ្រាប់ភ្នែករបស់ពួកគេមានពណ៌ស្វាយគ្រប់មេធ្មប់ទាំងអស់គឺពួកគេប្រកែហិតក្លិនមែនទែនជាពិសេសគឺក្លិនរបស់ក្មេងក្មេងដូច្នេះបើសិនជាក្មេងណាមួយទឹកបានស្អាតបាតមានក្លិនក្រូបនោះមេធ្មប់នោះកាន់តែហិតក្លិននឹងដឹងពួកគេនឹងគិតថាក្លិននឹងគឺជាក្លិនរបស់អាចកែបានអ្នកទាំងអស់គ្នាតែបើក្មេងណាមិនសងូតទឹកមានក្អែលច្រើននោះធ្មប់ទាំងអស់នោះគឺហិតមិនដឹងទេព្រោះពួកគេចាត់ទុកថានោះគឺជាក្លិនដីធម្មតានិយាយទៅមេធ្មប់គឺស្អប់ក្មេងណាពួកគេនឹងតែងតែចាប់ក្មេងៗនិងបំផ្លាញពួកគេនឹងឲ្យទៅជារបស់ផ្សេងផ្សេងឬមួយក៏ដាក់ទំនាយពួកគេខ្លាចទៅជាអ្វីអញ្ចឹងទៅអញ្ចឹងបើកាលណាក្មេងម្នាក់នឹងត្រូវបានមេធ្មប់ចាប់ដូច្នេះគ្មាននរណាមួយអាចរកឃើញឡើយសូម្បីតែប៉ូលីសឬមួយក៏នរណាក៏ដោយស្រាវជ្រាវយ៉ាងណាក៏មិនអាចរកឃើញសាកសពរបស់ក្មេងនោះដែរអញ្ចឹងថងកន្លែងនេះអីអ្នកទាំងអស់គ្នាខ្លាចមេធ្មប់រកឃើញអញ្ចឹងយើងនាំគ្នាកំងូតទឹកបាទឲ្យខែលងាចឹងទៀតប្រាប់ម៉ាក់ហ្មងម៉ាក់អញ្ញាមួយទឹកឯងខ្ញុំខ្លាចមេធ្មប់តែខ្ញុំមិនដឹងទេមិនដឹងជាមេធ្មប់ឬមួយក៏រំពាត់របស់ម៉ែខ្ញុំទេបាទមួយទឹកពីច្រើនម៉ាក់ខ្ញុំវាយឯងនៅក្មេងៗបាទឥឡូវចូលមកដល់សាច់រឿងរបស់យើងវិញរីឯលូវិញអង្គុយហាមាត់ស្ដាប់មែនប៉ុន្តែខ្លួនបែរជាមិនចង់ជឿនៅសម្ដីដែលយាយរបស់ខ្លួនប្រាប់នោះទេបន្ទាប់មកលោកយាយហែលហ្កាក៏បានបង្ហាញដៃរបស់គាត់ដែលត្រូវបានដាច់តាក់ទងនឹងឧបរិវៈហេតុជាមួយនឹងមេធ្មប់បន្ទាប់មកគាត់ក៏បានរំលឹករឿងតាក់ទងនឹងមិត្តភ័ក្តិរបស់គាត់ដែលមានឈ្មោះអេរីកាអេរីកានឹងរស់នៅក្នុងគ្រួសារមួយដែលមានច្បាប់តឹងរឹងមែនទែនគាត់នឹងអត់សូវមានមិត្តភ័ក្តិនោះទេបន្ទាប់មកមេធ្មប់ម្នាក់ដែលបានរស់នៅជិតផ្ទះអេរីកានឹងបានសម្លឹងឃើញអេរីការួចហើយនាងមានគោលបំណងក្នុងការចាប់អេរីកាដើម្បីបំបាត់ព្រោះតាំងអញ្ចឹងឲ្យតែបានចាប់គឺមេធ្មប់ទាំងអស់នឹងសប្បាយចិត្តតែម្ដងថ្ងៃមួយនោះឪពុករបស់អេរីកាបានប្រើអេរីកាឲ្យទៅទិញទឹកដោះគោពេលដែលនាងដើរតាមផ្លូវស្កាត់តែម្នាក់ឯងត្រូវបានមេធ្មប់នោះចាប់ខ្លួនបន្ទាប់ពីនោះអេរីកាមិនត្រូវបាននរណារកឃើញនាងនោះទេទោះបីពួកគេនឹងខំស្រាវជ្រាវអររយៈពេលជាច្រើនថ្ងៃប៉ុណ្ណាក៏ដោយប៉ុន្តែអ្វីដែលគួរឲ្យឆ្ងល់នោះគឺថារូបគំនូរនៅក្នុងផ្ទះរបស់អេរីកាគំនូរនោះដំបូងឡើយគឺគ្មានមនុស្សនោះទេតែបន្ទាប់ពីអេរីកាបានបាត់ខ្លួនសត្វតែមានរូបអេរីកានៅក្នុងរូបគំនូរនោះអញ្ចឹងនេះប្រហែលជាបណ្ដាសារបស់មេធ្មប់ហើយដែលបានធ្វើឲ្យអេរីកាចូលទៅក្នុងរូបគំនូរនោះហើយរូបរបស់អេរីកានឹងគឺផ្លាស់ទីជារៀងរាល់ថ្ងៃឲ្យតែភ្ញាក់មកពេលណាគឺដូរទីតាំងរហូតហើយអេរីកាក៏បានប្រែប្រួលវ័យរបស់គាត់ដូចគ្នាដោយហើយគាត់នឹងចាស់ស្លាប់បាត់ទៅនៅក្នុងរូបគំនូរនោះបន្ទាប់ពីនាយចុះនិយាយឡើងដល់ពេលលោករបស់យើងចូលដេកហើយនៅយប់នោះផងដែរឪពុកម្ដាយរបស់លោកក៏បានធ្វើការជិញកំសាន្តទៅខាងក្រៅទាំងពីរនាក់លុះព្រឹកឡើងលោកក៏បានដឹងថាឪពុកម្ដាយរបស់ខ្លួនបានស្លាប់ទៅហើយដោយសារតែគ្រោះថ្នាក់ចរាចរណ៍បាទពិតជាកំសត់មែនទែនឪពុកម្ដាយរបស់ខ្លួនស្លាប់ទាំងក្មេងតែម្ដងឥឡូវនេះលោកបានមករស់នៅជាមួយនឹងយាយរបស់ខ្លួននៅប្រទេសអង់គ្លេសសັບតលេងលើដើមឈើសុកសុកនោះមានស្រីម្នាក់នឹងរៀងចំណាស់បន្តិចពាក់រូបពណ៌ខ្មៅនឹងដើរមករកលោកយាយទៅគាត់ដែរស្គាល់លោកទេប៉ុន្តែគាត់តែឃើញលោកភ្លាមនឹងសັບតែធ្វើការលួងលោមលោកនឹងឲ្យចុះមកខាងក្រោមដើម្បីយកស្គាល់គ្រាប់ហូបយាយទៅអ៊ីនឹងមកគាត់គួរខ្លាចមែនទែនហើយគាត់ដែរស្គាល់លោកវិញគាត់បែរជាមកធ្វើការលួងលោមលោកនឹងឲ្យចុះមកខាងក្រោមឲ្យស្គាល់គ្រាប់ដល់ពេលលោករបស់យើងគាត់នឹងសម្លឹងមើលភ្នែករបស់នាងម្នាក់នឹងទៅមានឃើញថាគាត់នឹងមានភ្នែកពណ៌ស្វាយលោកមានការភ័យជាខ្លាំងបន្ទាប់មកលោកក៏បានស្រែកហៅយាយរបស់ខ្លួនហៅអត់ឆ្លើយទេមិនដឹងថាយាយរបស់លោកទៅណាទេនាងនឹងក៏បាននៅតែនៅទីនឹងតែម្ដងគឺធ្វើការលួងលោមនិយាយបន្លាចផ្សេងៗដាក់ពោះដៃពេញនឹងអស់ហើយដល់លោកវិញនឹងខំប្រឹងស្រែកចង់ដាច់កលាទៅយាយអត់ព្រមឆ្លើយសោះហើយមានការភ័យមែនទែនប៉ុន្តែសំណាងល្អយាយរបស់លោកនឹងបានស្រែកហៅរកលោក
បន្តមកនឹងមេធំក៏បានដើរខ្ទើខ្ទើដល់ទៅព្រោះឮសូរសំឡេងយាយរបស់លោកបានមកហើយលោកក៏បានយករឿងប្រាប់យាយរបស់ខ្លួនហើយយាយរបស់ខ្លួនក៏មានការជឿដែរពួកគាត់ធ្លាប់ជួបធំដូចគ្នាឥឡូវនេះកាត់មកដល់ថ្ងៃខួបកំណើតរបស់លោកនៅថ្ងៃខួបកំណើតរបស់លោកយាយរបស់លោកនឹងបានប្រគល់សត្វកណ្ដុរពណ៌សដ៏ស្រស់ស្អាតពីក្បាលមកដល់លោកប៉ុន្តែភ្លាមនោះគាត់ក៏បានធ្លាក់ខ្លួនឈឺដោយសារជំងឺទឹកនោមផ្អែមដែលធ្វើឲ្យលោកនឹងមានការបារម្ភជាខ្លាំងពីព្រោះខ្លួននឹងមានតែយាយទេសម្រាប់ពឹងពាក់ពួកគាត់នៅក្មេងពេកមិនដឹងថាពឹងពាក់នរណាក្រៅពីយាយឡើយបន្ទាប់មកគ្រូពេទ្យរបស់លោកយាយហេលហ្កានឹងបានណែនាំឲ្យគាត់នឹងធ្វើការកំសាន្តនៅតាមមាត់សមុទ្របន្តិចទៅដើម្បីលំហែកាយឲ្យមានអារម្មណ៍ប្រសើរជាងនេះដូច្នេះលោកយាយហេលហ្កានិងលោកក៏បានសម្រេចចិត្តធ្វើការកំសាន្តនៅតាមសន្តាគារតាមឆ្នេរសមុទ្រដ៏ស្រស់ស្អាតមួយតែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះក្នុងកំឡុងពេលដែលលោកយាយនឹងចៅទាំងពីរអ្នកមកធ្វើការកំសាន្តនៅទីនេះគឺវាស្ថិតនៅក្នុងអំឡុងពេលដែលក្រុមមេធ្វប់ទាំងអស់នឹងប្រជុំគ្នាដែរបាទយើងអាចនិយាយបានដោយយើងមើលតាមការស្លៀកពាក់របស់ពួកគេនិយាយទៅសក់ពួកគេនឹងគឺជាសក់ពាក់តែម្ដងហើយគ្រប់គ្នាទាំងអស់គឺពាក់ស្រោមដៃហើយបើទោះបីជាពួកគេនឹងមើលទៅថ្លៃថ្នូរប៉ុណ្ណាក៏ដោយប៉ុន្តែស្បែកជើងរបស់ពួកគេគឺធម្មតាបំផុតអាលក្ខណៈពាក់គ្របជើងឲ្យជិតនឹងអ្នកទាំងអស់គ្នាភាគច្រើនតែគេអ្នកមានខ្លាំងគឺគេនឹងពាក់ស្បែកជើងណាដែលបង្ហាញជើងរបស់គេអញ្ចឹងណាតែពួកគាត់អត់ទេអញ្ចឹងយើងអាចសន្និដ្ឋានបានថាពួកគាត់នឹងគឺជាក្រុមមេធ្មប់បាទហើយសេសសម្នាក់នេះគឺជា Grand High Witchគឺជាកំពូលមេធ្មប់ដែលគ្រប់គ្រងមេធ្មប់ទូទាំងពិភពលោកឥឡូវនេះគាត់បានដើរចូលមកក្នុងស្ថានគារហើយអ្នកគ្រប់គ្រងស្ថានគារដែលគាត់នឹងមានឈ្មោះថា Mr. Stranger បាទហើយអ្នកគ្រប់គ្រងម្នាក់នឹងគឺប្រហែលជាអ្នកទាំងអស់គ្នាស្គាល់ហើយគាត់នឹងគឺជា Mr. B នោះឯងឥឡូវនេះគាត់កំពុងតែលូកដៃស្វាគមន៍មកកាន់មេធ្មប់ប៉ុន្តែមេធ្មប់គាត់អត់សូវពេញចិត្តទេហើយដល់ពេលលេខាមេធ្មប់ខំលើកដៃឲ្យស្វាគមន៍នឹងអត់ស្វាគមន៍វិញធ្វើឲ្យនាងនឹងខ្មាស់គេមែនតែនបាទអនិតលេខានឹងមែនតែនបានមើលមុខគាត់ឡើងស្ងួតហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលជាងនេះទៅទៀតនោះគឺថាពួកគាត់នឹងមកប្រជុំនឹងគឺប្រជុំតាក់ទងនឹងអង្គការរបស់ពួកគាត់ហើយអង្គការរបស់ពួកគាត់នឹងគឺជាអង្គការជួយក្មេងៗអញ្ចឹងបើតាមភាសាខ្មែររបស់យើងយើងអាចនិយាយបានថាក្រពើជួយចម្លងទឹកឆ្លុះបាទអញ្ចឹងក្រុមធ្មប់នឹងតាមពិតតាមសម្រាប់នឹងបំផ្លាញក្មេងៗទេប៉ុន្តែដើម្បីលាក់អត្តសញ្ញាណរបស់ពួកគេគឺពួកគេបង្កើតជាក្រុមអង្គការមួយការពារក្មេងៗវិញអញ្ចឹងឥឡូវយើងកាត់មកដល់លោកវិញលោកនឹងបានមកសន្តាគារនឹងក៏បានរាប់អានជាមួយនឹងក្មេងប្រុសម្នាក់ដែលមានឈ្មោះថា Bruno អញ្ចឹងពួកគេនឹងក៏បានក្លាយជាមិត្តភក្តិល្អនឹងគ្នាឥឡូវយើងឃើញថាអ្នកសម្អាតម្នាក់នឹងក៏បានរត់ចេញពីបន្ទប់របស់លោកហើយបានស្រែកប្រាប់ Mr. Stranger ថាបងសម្លាញ់នៅក្នុងនោះគឺមានសត្វកណ្ដុរបាទអញ្ចឹងតាមពិតទៅអ្នកបោះសម្អាតម្នាក់នឹងគឺជាសង្សារកំណាន់ចិត្តរបស់ Mr. Stranger នេះឯងបន្ទាប់មកនឹងMr. Stranger នឹងខឹងមែនទែនហើយក៏ដើរចូលទៅក្នុងបន្ទប់នឹងហើយប្រាប់លោកថាមិនអនុញ្ញាតឲ្យមានសត្វកណ្ដុរនៅក្នុងនោះទេបន្ទាប់មកយាយរបស់លោកគាត់ក៏បានខឹងហើយតបទៅវិញថាកុំមកខ្វាត់ចៅរបស់យាយណាអូនយាយឃើញថាមានកណ្ដុរនៅក្នុងសន្តាគាររបស់ប្អូនឯងនឹងច្រើនមែនទែនណាឃើញនៅក្នុងផ្ទះបាយទៀតណាកុំចូលជាមួយយាយចាស់ម្នាក់នេះយាយចាស់ម្នាក់នេះនឹងប្រកាសប្រាប់គេទាំងអស់ថាមានកណ្ដុរពេញសន្តាគារនេះបន្ទាប់មក Mr. Stranger ដែលដើរចូលមកនិយាយដោយខ្លានោះបានឆ្លើយតបខ្សែវខ្សែវទៅកាន់លោកយាយវិញថាអត់អីទេលោកយាយអាចអនុញ្ញាតឲ្យកណ្ដុរនេះនៅទីនេះបានបាទខ្ញុំសូមទោសខ្ញុំចេញទៅវិញហើយបាទបាទបន្ទាប់ពីចេញពីបន្ទប់របស់លោកវិញលោក Stranger នឹងក៏បានដាក់អន្ទាក់កណ្ដុរគ្រប់ទីកន្លែងទាំងអស់រីឯលោកវិញក៏បានដើររកកន្លែងសម្រាប់បង្ហាត់បង្រៀនកូនកណ្ដុរទាំងពីររបស់ខ្លួនរួចហើយលោកក៏បានឃើញបន្ទប់ប្រជុំមួយលោកក៏បានចូលទៅទីនោះដើម្បីបង្ហាត់ក្រុមកណ្ដុរចិញ្ចឹមរបស់ខ្លួនប៉ុន្តែសំណាអាក្រក់អ្វីសាប់តែក្រុមមេធ្វប់ទាំងនោះដើរចូលមកក្នុងបន្ទប់នោះបន្ទាប់មកពួកគេក៏បានធ្វើការប្រជុំហើយបាត់ចាក់សោដូច្នេះលោកចេញអត់បានទេលោកក៏បានពួននៅខាងបន្ទប់នោះមួយសន្ទុះក្រោយមកសាប់តែក្រុមមេធ្វប់ទាំងនោះបាននាំគ្នាដោះស្បែកជើងហើយដោះសក់ចេញហើយឃើញតែក្បាលរបស់ពួកគេនឹងមានដំបៅពងដោះស្លែគួរឲ្យខ្ពើមែនទែនបាទខ្ញុំមិនដឹងទេគ្នាយើងណាមើលចំពេលហូបបាយអីចំឈុតនឹងអីចប់ហើយបាទខ្ពើមណាស់ហើយមកដល់អាមេធ្មប់ Grand High Witch គេនឹងទៀតអាក្រក់លឹះលប់អាក្រក់ជាងគេគ្មានថ្ងៃណាប្រៀបធៀបបានហ្មងបាទអញ្ចឹងបន្ទាប់ពីដោះស្រោមមុខរួចនឹងមេធ្មប់កំពូលគេនឹងណែបាទអាក្រក់ហ្មងបាទចមោះគាត់នឹងនិយាយពីស្រួចនឹងស្រួចដូចស្អីវិញទេបន្ទាប់មកនឹងមេធ្មប់កំពូលគេនឹងក៏បានប្រកាសថាឥឡូវនេះពួកគេនឹងត្រូវតែដើរបំផ្លាញក្មេងៗនៅប្រទេសអង់គ្លេសទាំងអស់និងក្មេងៗជុំវិញពិភពលោកផ្សេងទៀតជាប់អីកូនមេធ្មប់មួយនឹងបានជ្រុលមាន់និយាយថាកំចាត់មេទៅក្មេងច្រើនណាស់ណាអញ្ចឹងក្រោយពីមេធ្មប់នឹងលឺមេធ្មប់នឹងក៏បានកំទេចកូនធ្មប់នឹងចោលមួយបាទកំជោឥឡូវនេះកម្លាំងរបស់មេធ្មប់របស់យើងនឹងគឺគាត់នឹងប្រគល់លុយឲ្យកូនធ្មប់ផ្សេងៗទៀតនឹងជាច្រើនដើម្បីបើកហាងផលិតស្ករគ្រាប់និងឆូកូឡេតបន្ទាប់មកគ្រប់ហាងទាំងអស់ត្រូវប្រើទឹកថ្នាំពុលវីតាមីនដែលមេធ្មប់កំពូលនឹងបង្កើតឡើងឲ្យពួកគេប្រើអញ្ចឹងពេលដែលក្មេងៗហូបស្ករគ្រាប់ឬមួយក៏ហូបឆូកូឡេតដែលបង្កើតឡើងដោយទឹកថ្នាំពុលវីតាមីននោះក្មេងទាំងអស់នោះនឹងប្រែក្លាយទៅជាកណ្ដុរហើយមេធ្មប់ក៏បានធ្វើការពិសោធន៍ដល់ពួកគេមើលទៀតហើយក្មេងប្រុសសម្រាប់ការពិសោធន៍នោះគឺជា Bruno ដែលជាមិត្តភក្តិរបស់លោកអញ្ចឹងបន្ទាប់ពី Bruno ហូបឆូកូឡេតដែលបានដាក់ថ្នាំបំពុលដោយមេធ្មប់នោះរួចខ្លួនក៏ចាប់ផ្ដើមមានសកម្មភាពត្អើកឬសូរតែបើបើតែម្ដងបន្ទាប់មកនឹងមានលក្ខណៈមួយញ័រពេញខ្លួនតែម្ដងដូចរំញ័រដូចរំធុងបាសអញ្ចឹងអ្នកទាំងអស់នេះប្រកាច់ប្រកិនហ្មងណារួចហើយមួយសន្ទុះក្រោយមកក៏បានចេញសឹកត្រជាក់ចេញចំហចេញអីទៅហើយក៏បានក្លាយទៅជាកូនកណ្ដុរមួយទៅពេលពួកគេបំរុងរ
ៀបបិទការប្រជុំទៅហើយសាប់តែហាត់ក្លិនដឹងថាមានក្មេងនៅទីនេះរួចហើយពួកគេក៏បានឆែកមើលហើយក៏បានឃើញថាលូគឺនៅក្នុងទីនេះពួកគេនឹងក៏បាននាំគ្នាដេញចាប់លូលូក៏បានព្យាយាមរត់ចេញពីទីនោះតាន់ប៉ុន្តែត្រូវបានមេធ្មប់ដេញតាមដូចគ្នាបន្ទាប់ពីដេញឆ្អែតឆ្អន់នៅតាមឆ្នេរសមុទ្រនៅតាមអីហើយលូក៏បានចូលមកក្នុងបន្ទប់របស់ខ្លួនវិញពេលលូចូលមកដល់ក្នុងបន្ទប់ក៏ដឹងថាយាយរបស់ខ្លួនត្រូវបានដាក់ថ្នាំសណ្ដំដោយមេធ្មប់នឹងឲ្យគេគាត់នឹងបានដេកលក់បាត់ទៅហើយហៅមិនលឺនោះទេលូក៏ត្រូវបាននាំយកមកបន្ទប់ប្រជុំនោះវិញហើយក៏ត្រូវបានដាក់ថ្នាំបំពុលដោយមេធ្មប់នោះរួចហើយលូក៏បានខ្លាចទៅជាសត្វកណ្ដុរដូចគ្នាមេធ្មប់ទាំងអស់នាំគ្នាចង់ជន់លូនឹងឲ្យស្លាប់បាត់បង់ជីវិតទៀតប៉ុន្តែលូបានព្យាយាមរត់រួចហើយខ្លួនក៏បានរត់រួចបន្ទាប់ពីនោះលូក៏បានបបួលប្រូណូមកបន្ទប់របស់លោកយាយខ្លួនហើយខ្ញុំចង់បញ្ជាក់អ្នកទាំងអស់គ្នាបន្ថែមថាតាមពិតទៅពួកគេនឹងនៅតែអាចនិយាយចេញបានធម្មតាអញ្ចឹងបន្ទាប់ពីចូលទៅក្នុងបន្ទប់របស់លោកយាយហេលហ្កាបានហើយលូក៏បានស្រែកប្រាប់លោកយាយថាលោកយាយខ្ញុំនៅទីនេះលោកយាយហេលហ្កាគាត់បានភ្ញាក់ផ្អើលហើយបើកភ្នែកប៉ុនក្របបាល់ហើយគិតក្នុងចិត្តថាអឺអញប៉ែលជាអញដល់ពេលឈួតហើយឥឡូវអញឃើញកដលចេះនិយាយលោកយាយមិនតាន់ឈួតទេបាទខ្ញុំគឺជាចាស់លោកយាយមែនបន្ទាប់មកលូកក៏បានរៃរាប់រឿងទាំងអស់ប្រាប់លោកយាយដែលថាមេធ្មប់នឹងមានគោលបំណងក្នុងការសម្លាប់ក្មេងៗនៅលើពិភពលោកទាំងអស់បន្ទាប់មកលូកក៏បានសុំឲ្យលោកយាយនឹងជួយខ្លួនដើម្បីយកអាថ្នាំពុលវេទមន្តនឹងមកធ្វើការប្រើវិបកទៅលើក្រុមមេធ្មប់ទាំងអស់នោះដើម្បីឲ្យពួកគេនឹងខ្លាចទៅជាកូនកដលវិញហើយថ្នាំវេទមន្តនឹងគឺស្ថិតនៅក្នុងបន្ទប់របស់មេធ្មប់ដែលនៅក្នុងបន្ទប់208លូកនិងលោកយាយហេលហ្កានក៏បាននាំគ្នាទៅលួចអាថ្នាំវេទមន្តនឹងពីបន្ទប់របស់មេធ្មប់ហើយកំឡុងពេលដែលចូលនឹងលូកវិញនឹងត្រូវឆ្មានឹងខំទៀតតែបានលោកយាយនឹងជួយរួចហើយលូកក៏បានយកអាថ្នាំនោះបានទៅជោគជ័យហើយក៏រត់ចេញតាមទ្វាររបស់មេធ្មប់នោះរួចហើយលូកក៏បានឡើងមកខាងលើដោយចងអាថ្នាំនឹងជាប់កន្ទុយរបស់ខ្លួនលោកយាយគាត់ក៏បានយកប្រូណូទៅបង្ហាញឪពុកម្ដាយរបស់ប្រូណូដើម្បីប្រាប់ថាកូនរបស់គ្រូពួកគេនឹងបានខ្លាចទៅជាកណ្ដុរហើយប៉ុន្តែពួកគេមិនជឿទេហើយម្ដាយរបស់ប្រូណូបន្ទាប់ពីឃើញកូនកណ្ដុរនៅលើតុនោះគាត់ក៏បានធ្វើការស្រែកពីបដូចក្របបែករៀបនឹងផ្ទុះនៅមុខគាត់អញ្ចឹងគាត់ខ្លាចកណ្ដុរមែនទេអ្នកទាំងអស់គ្នាតែនិយាយលេងសើចអីទេខ្ញុំក៏ខ្លាចកណ្ដុរដែរតែអាប្រភេទកណ្ដុរប៉ុនឆ្មាអ្នកទាំងអស់គ្នាបន្ទាប់ពីនោះលោកយាយហេលហ្កានិងលូកក៏បានបន្តបេសកកម្មរបស់ពួកគេបន្តទៀតលោកយាយហេលហ្កានិងលូកនឹងបានដឹងថានឹងមានពិធីជប់លៀងមួយដែលធ្វើឡើងសម្រាប់មេធ្មប់ទាំងអស់នោះដែលមានធ្វើសុបមួយឆ្នាំធំសម្រាប់ពួកគេជាពិសេសលោកយាយហេលហ្កាក៏បាននាំលូកចូលទៅក្នុងផ្ទះបាយហើយនៅកន្លែងផ្ទះបាយនោះលូកក៏បានប្រទះឃើញថាអ្នកដែលធ្វើសុបនោះគឺជាមេធ្មប់ដូចគ្នានិយាយទៅតើណាក៏មានមេធ្មប់ដែរអ្នកទាំងអស់គ្នាលូកក៏បានព្យាយាមលះបង់ជីវិតរួចហើយក៏បានធ្វើឲ្យដបទឹកថ្នាំវេទមន្តនោះធ្លាក់ចូលទៅក្នុងសុបនោះបានដោយជោគជ័យហើយមេធ្មប់ម្នាក់នឹងបានភ្លក់សុបនឹងម្ដងទៀតជាលើកចុងក្រោយរីឯលូកក៏បានរត់ចេញពីផ្ទះបាយនឹងតែត្រូវបានចងភៅនឹងកាប់ដាច់កន្ទុយបន្តិចប៉ុន្តែវាមិនជាបញ្ហាអ្វីធំដុំនោះទេរីឯមេធ្មប់ដែលបានភ្លក់សុបមុនគេនឹងប្រែក្លាយទៅជាកណ្ដុររួចហើយនាងក៏បានព្យាយាមចេញមុខដើម្បីប្រាប់មេធ្មប់ផ្សេងទៀតអំពីរឿងតាក់ទងនឹងសុបនោះដល់មេធ្មប់ Grand Highwick នឹងគាត់បានឃើញកណ្ដុរនឹងគាត់ស្មានតែជាកូនក្មេងដែលប្រែក្លាយទៅជាកណ្ដុរនោះគាត់ក៏បានជន់បែកអាចបែកនោមទៅអញ្ចឹងនិយាយប្រាប់អត់តាន់អញ្ចឹងសុបនឹងក៏ត្រូវបានបំរើឲ្យក្រុមមេធ្មប់ទាំងអស់ដែលធ្វើពិធីជប់លៀងនឹងហូបទាំងអស់គ្នាហើយវាសយអីឪពុកម្ដាយរបស់ Bruno នឹងបែរជាទៀមទាហូបសុបនឹងដែរបន្ទាប់មកលោកយាយ Helga នឹងបានព្យាយាមជួយរួចគាត់ក៏បានបង្ហាញ Bruno ម្ដងទៀតឲ្យ Bruno ស្រែកហៅថាម៉ាក់ម៉ាក់ខ្ញុំគឺជា Bruno មែនបន្ទាប់មកទៅពួកគេជឿតាក់ទងនឹងរឿងកូនខ្លួននឹងខ្លាចទៅជាកណ្ដុររីឯមេធ្មប់ទាំងអស់ផ្សេងទៀតដែលបានហូបសុបនោះពួកគេក៏បាននាំគ្នាកន្ត្រាក់កន្ទ្រាំកន្ត្រីកន្ត្រាំកន្ត្រេពេញនោះទាំងអស់តែម្ដងហើយបែកខ្ទិះហូរចេញពេញមាត់ទាំងអស់រួចហើយពួកគេម្នាក់ៗក៏បានប្រែក្លាយទៅជាសត្វកណ្ដុររៀងៗខ្លួនប៉ុន្តែអ្នកទាំងអស់គ្នាមានមេធ្មប់ម្នាក់ដែលមិនបានហូបសុបទៅឈ្ងុយឆ្ងាញ់នេះគឺជាលេខារបស់មេធ្មប់កំពូលនោះឯងដែលនៅក្នុងបន្ទប់ហើយពេលដែលនាងចុះមកនាងឃើញថាឥឡូវនេះពួកគេបានក្លាយទៅជាកណ្ដុរទាំងអស់ទៅហើយប៉ុន្តែមេធ្មប់កំពូលនឹងមិនទាន់បានក្លាយទៅជាកណ្ដុរនៅឡើយទេបានធ្វើការគម្រាមមកដល់លោកយាយហេលហ្កាហើយលោកយាយហេលហ្កាស្មានថាថ្នាំនឹងមិនអាចធ្វើអ្វីនាងបានប៉ុន្តែមួយសន្ទុះក្រោយមកមេធ្មប់កំពូលនោះក៏បានផ្លាស់ខ្លាយទៅជាកណ្ដុរតែកណ្ដុរគាត់នឹងអាក្រក់ជាងគេទៀតហៀងមិញដឹងខ្ញុំបាក់សម្រាយប្រាប់អ្នកនរអស់គ្នាតែអាក្រក់ជូរជាតិមកអ្នកនរអស់គ្នាមើលតាមរូបនេះទៅបន្ទាប់មកលោកយាយហេលហ្កាក៏បានយកកែវមួយមកធ្វើការឃុំឃាំងដល់មេធ្មប់កំពូលដែលខ្លាយទៅជាកណ្ដុរអាក្រក់នេះរីឯអ្នកធ្វើការនៅក្នុងសន្តាគារនោះវិញនាំគ្នាភ្ញាក់ផ្អើលពេលឃើញកណ្ដុរច្រើនហួសហេតុបែបនេះពួកគេក៏បានធ្វើការវាយសម្លាប់កូនកណ្ដុរទាំងអស់នោះបន្ទាប់មកលោកយាយហេលហ្កាបានប្រាប់លោក Stringer ថាមានកណ្ដុរមួយដែលជាកណ្ដុរបំពុលបំផុតមួយដែលខ្ញុំឃុំឃាំងនៅក្នុងកញ្ចក់នោះលោកតតែសម្លាប់វាបន្ទាប់មកលោក Stringer នោះក៏បានយកកំបិតមកកាប់កណ្ដុរនោះសម្លាប់ហើយបាញ់ផ្សែងចេញខ្ទាតឈាមមកប្រឡាក់មុខប្រឡាក់មាត់អស់ទៅដូច្នេះកំពូលមេធ្វើរបស់យើងត្រូវបានសម្លាប់ដោយជោគជ័យបន្ទាប់មកលោកយាយហេលហ្កានិងលូកក៏បានបបួលគ្នារត់ចេញពីសន្តាគារនោះប៉ុន្តែមុននឹងចេញពីសន្តាគារនោះលូកបានយកអាផ្លាកសញ្ញាសម្រាប់ទីតាំងផ្ទះរបស់ខ្លួនដែលនោះនៅជាមួយលោកយាយនឹងរត់ចេញពីបន្ទប់មួយផ្លែតក្នុងគោលដៅដាក់ទៅក្នុងវ៉ាលីរបស់មេធ្មប់កំពូលនឹងដែលមានសិតតែលុយនិងមានសិភៅដែលមានឈ្មោះមេធ្មប់ផ្សេងៗទៀតនឹងផ្ញើមកផ្ទះរបស់ខ្លួនបន្ទាប់មកពួកគេទាំងពីរក៏បានចេញដំណើរពីសន្តាគារនោះបានដោយជោគជ័យប៉ុន្តែលេខារបស់មេធ្មប់កំពូលនឹងបានសម្លឹងមើលតាមបង្អួចហើយហាក់ដូចជាដឹងទីតាំងដែលនោះនៅរបស់ពួកគេទៀតឥឡូវនេះត្រឡប់មកកាន់ជីវិតនោះរបស់លោកយើងវិញ
លោកនឹងបានរស់នៅជាមួយលោកយាយដដែលហើយធ្វើការរៀបចំផ្ទះនឹងឲ្យមានជាបំពង់តូចតូចសម្រាប់គាត់នឹងធ្វើការជីកំសាន្តពេញនោះទាំងអស់មួយសន្ទុះក្រោយមកវ៉ាលីដែលសម្បូរទៅដោយលុយនិងមានសិភៅខ្មៅមួយដែលមានឈ្មោះមេធ្មប់ផ្សេងផ្សេងទៀតនៅសហរដ្ឋអាមេរិកនឹងត្រូវបានផ្ញើមកឲ្យពួកគេលោកយាយក៏មានការសប្បាយចិត្តជាខ្លាំងហើយក៏មានគម្រោងក្នុងការទៅនៅសហរដ្ឋអាមេរិកដើម្បីធ្វើការតាមប្រម៉ាញ់ក្រុមមេធ្មប់ដទៃទៀតលុះយប់ឡើងកំឡុងពេលដែលលោកនិងលោកយាយធ្វើការសម្រាប់បានបន្តិចស្រាប់តែមេធ្មប់ដែលជាលេខារបស់កម្ពុជាមេធ្មប់នោះបានដើរមកខាងមុខផ្ទះរបស់ពួកគេប៉ុន្តែមេធ្មប់ម្នាក់នេះគឺគាត់មិនមកធ្វើអាក្រក់នោះទេគាត់បានមកជួយឲ្យលោកខ្លាចទៅជាក្មេងប្រុសធម្មតាវិញលោកយាយហេលហ្កានិងលោកមានការសប្បាយចិត្តជាខ្លាំងហើយបានបក់ដៃអរគុណដល់មេធ្មប់ម្នាក់នេះឥឡូវនេះលោកយាយនិងចៅទាំងពីរនេះមានការសប្បាយចិត្តជាខ្លាំងដោយសារតែលោកបានខ្លាចមកជាក្មេងប្រុសធម្មតាវិញហើយអញ្ចឹងក្នុងរឿងនេះគឺចង់បង្ហាញឲ្យយើងដឹងថាតាមពិតទៅយើងដឹងថាមានមេធ្មប់ទាំងអស់នោះគឺសុទ្ធតែស្អប់ក្មេងប៉ុន្តែក្នុងចំណោមមេធ្មប់នោះគឺមានម្នាក់គាត់នឹងល្អមែនទែនគាត់អត់ស្អប់ក្មេងទេអញ្ចឹងរឿងនេះបើយើងប្រៀបធៀបនឹងសង្គមដោយខ្ញុំឧទាហរណ៍តាក់ទងនឹងក្រុមក្មេងទំនើបមួយក្រុមចោះអញ្ចឹងក្នុងក្រុមក្មេងទំនើបទាំងមួយក្រុមនឹងមិនមែនសុទ្ធតែអាក្រក់ទាំងអស់ទេអ្នកទាំងអស់គ្នាដោយសារតែពួកគាត់នឹងគ្មានជំនឿគាត់អាចនឹងដើរជាមួយនឹងក្មេងទំនើបនោះហើយអ្វីដែលយើងគួរធ្វើក្នុងការជួយគាត់នោះគឺការណែនាំគាត់មិនមែននាំគ្នាស្អប់គាត់បន្ថែមនោះទេនឹងបើសិនជាអ្នកទាំងអស់គ្នាឃើញថាតាមពិតទៅគាត់គឺមានចំណុចល្អរបស់គាត់គ្រាន់តែថាគាត់នឹងត្រូវតែធ្វើតាមពួកក្មេងទំនើបនឹងអញ្ចឹងណាបាទនេះគ្រាន់តែជាមេរៀនតិចតួចមួយពីរឿងនេះទេដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ហើយជួយ Share វីដេអូនេះដើម្បីឲ្យអ្នកដទៃបានមើលផងអ្នកទាំងអស់គ្នាបើអត់ Share ទេប្រយ័ត្នហានិភ័យដូច្នេះខ្ញុំសូមអរគុណសូមជម្រាបលា